ជំនួសលើកដំបូងជាមួយនឹងគ្រូពេទ្យគឺនៅពេលដែលកូនមានអាយុចាប់ពី3ឬក៏4ឆ្នាំដោះថ្មីនាំកូនទៅពេទ្យអ្នកជាឪពុកម្ដាយត្រូវតែគិតគូរអំពីសុខភាពថ្មីឲ្យកូនៗកាន់តែឆាប់កាន់តែល្អលោកទាត់បណ្ឌិត Franck Amoyelle បានចុះខ្លួនមកឆ្លើយនឹងសំណួរមួយចំនួនរបស់អ្នកជាឪពុកម្ដាយដែលប្រែសម្រួលជូនដោយអៀងសុមិញជំរាបសួរលោកវិជ្ជបណ្ឌិតតើចាប់ពីអាយុប្រហែលឆ្នាំឡើងទៅដែលអ្នកជាឪពុកម្ដាយគួរតែនាំកូនទៅជួបគ្រូពេទ្យថ្មីជាលើកដំបូងហើយអ្នកអាយុប្រហែលដែលត្រូវដោះថ្មីឲ្យកូន បងជួយប្រមាណវិសិទ្ធវាត្រខែត្រង់ប្រកបទៅសម្រួលសេរីចំនួនលើកដំបូងជាមួយនឹងគ្រូពេទ្យគឺនៅពេលដែលកូនមានអាយុចាប់ពី3ឬក៏4ឆ្នាំចំពោះការដោះថ្មីវិញគឺត្រូវតែចាប់ផ្ដើមតាំងពីមានថ្មីដោះចេញមកភ្លាមមិនត្រូវរងចាំទាល់តែមានដង្កូវស៊ីនោះទេឪពុកម្ដាយដើរតួសំនីទីសំខាន់ខ្លាំងណាស់នៅក្នុងការបង្រៀនកូនឲ្យចេះដោះថ្មីពីព្រោះកូនក្មេងចេះធ្វើអ្វីៗទាំងអស់ ដោយការធ្វើត្រាប់តាមឪពុកម្ដាយការដោះថ្មីដំបូងគឺមិនត្រូវដាក់ថ្នាំទេពីព្រោះពេលខ្លះក្មេងនៅតូចពេកមិនទាន់ចេះខ្ជិះទឹកចេញមកវិញដូច្នេះត្រូវដោះថ្មីជាមួយនឹងកន្កំប្រេសរហូតទាល់តែដល់អាយុ18ទៅ24ខែសឹមចាប់ប្រើច្រាសសួរថាតើត្រូវដោះថ្មី នឹងច្រាស់នោះម្ដងម្ដងរយៈពេលប្រមាណនាទីបើតាមសារអប់រំដែលយើងធ្លាប់ឮកន្លងមកគឺត្រូវដោះ3នាទីម្ដងម្ដងក៏ប៉ុន្តែទាំងអស់នេះគឺមិនមែនជារយៈពេលទេដែលសំខាន់គឺចំនួននិងល្បឿននៃការដោះ Brosser la brosse à dents partout, sur toutes les faces. C'est la fréquence du brossage qui est plus importante que la durée. Elles apprennent, elles sont là vraiment pour servir à la conversation. ដូច្នេះធ្មេញទឹកដោះគឺមានតួនាទីសំខាន់ខ្លាំងណាស់ដែលឪពុកម្ដាយមិនគួរធ្វេប្រហែសសោះឡើយបញ្ហានៅលើធ្មេញព្រៃនឹងបង្កផលវិបាកជាប្រកបទៅដល់ពេលមានដោះធ្មេញច្រើនចុះតារោគដង្កូវស៊ីធ្មេញនឹងវាអាចកាត់ឡើងលើក្មេងចាប់ពីអាយុប្រមាណទៅ Mais la carie de l'enfant, elle démarre dès que la dent est en bouche. Qu'est-ce qui se passe? La carie, c'est une maladie contagieuse, infectieuse, c'est une bactérie. ក្មេងកើតមកគ្មានបាក់តេរីទេនៅក្នុងមាត់បាក់តេរីនេះត្រូវបានចម្លងមកក្មេងមកកូនដោយមនុស្សធំដែលនៅជុំវិញដែលជាអ្នកថែរក្សាកុមារមានជាអាចម្ដាយ S'il y a des mamans qui ont des dents en mauvais état, elles ont plus de risques de transmettre cette bactérie à leur enfant. C'est très important en fait, c'est pas du tout une mode, c'est une chance pour chaque enfant d'avoir une meilleure santé dentaire. Faut pas sous-estimer l'orthodontie, je vais vous dire pourquoi. Parce que bien sûr, hormis le mérite d'améliorer les dents de nos enfants en les remettant droit, c'est ជាអ្នកការពារបើថ្មីមិនត្រង់ចំពេះចំពើគឺពិតជារំខានខ្លាំងណាស់ដល់កាយវិការដល់ថ្មីហើយបើដល់ថ្មីមិនស្អាតវានឹងងាយបង្កឲ្យមានដង្កូវស៊ីថ្មីងាយនឹងបង្កឲ្យមានបញ្ហាអញ្ចាញហើយអ្វីដែលមិនស្គេមិនសូវលើកយកមកនិយាយសោះនោះគឺថ្មីវាអាចបង្កឲ្យមានបញ្ហាដល់ឆ្អឹងធ្មេញធ្វើឲ្យប៉ះពាល់ដល់ការបញ្ចេញសំឡេងការនិយាយស្ដីឬក៏ដល់សន្តានរាងរើសរបស់មនុស្សទៀតផង បញ្ហាសុខភាពថ្មីវាអាចរាលដាលបញ្ចេញប្រតិកម្មតខ្នាតាំងពីក្បាលដល់ចុងជើងអីចឹងហើយបាទជាវិជ្ជសាស្ត្របច្ចុប្បន្នមានការព្យាបាលកែតម្រង់មាត់ថ្មីតាំងពីមិនទាន់ជ្រុះថ្មីព្រៃមកម្ល៉េះនៅប្រទេសជឿនលឿនខ្លាំងគេអាចចាប់ផ្ដើមការព្យាបាលពាក់គៀបថ្មីលើកុមារចាប់ពីអាយុ3ឆ្នាំផងប្រសិនបើមើលទៅឃើញថាក្មេងនោះមានទម្រង់ថ្មីមិនត្រង់ល្អខុសពីគំនិតធ្លាប់គិតពីមុនថ្មីវាដោះចំពឹសមិនមែនបណ្ដ
ពាក់ព័ន្ធទៅនឹងការលូតលាស់ឆ្អឹងរបស់កុមារ
Nong pe lut loa, voi chi sa a chui ban tran, doi chne ba yeung a thu on ra kum ban can te cham, can te ngi sru dam rong, yeung da pe dai mu thom, pin vai pin chum tung, cu co chi ba te tam nu dai. Dès le plus jeune âge. Et si on intervient très tôt, c'est plus facile à corriger que si on intervient tardivement à l'adolescence ou à l'âge adulte. Chok meng da biem dai ta mien kru thna avai khla ko tae ham khot rue ko jeung na dai. Non. Chaque enfant se développe à son rythme. C'est comme ça qu'il développe justement avec la tétine ou le pouce. Essentiellement la carie, et puis il faut faire essentiellement de la prévention chez les enfants. Et c'est justement, il faut parler de deux axes. L'alimentation, très important avec les enfants, et le brossage. Ce qu'on va éviter, c'est le surdosage du fluor. Par contre, le surdosage, lui, provoque des taches blanches sur les dents qu'on appelle fluorose. Et ça, c'est irréversible.